ចាសសូមជម្រាបសួរអស់លោកអ្នកនាងនិងប្រិយមិត្តមនុស្សស្ដាប់ចិត្តចាសសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ជាទីមេត្រីនៅពេលនេះផងដែរពី Channel នឹងខ្ញុំក៏សូមជូននៅព័ត៌មានសិល្បៈដែលព័ត៌មាននេះដែរគឺលើកយកតកតងទៅនឹងចាសតារាចម្រៀងមួយឌួងដល់ល្បីគឺកញ្ញាសុកស្រីនាងភាពល្បីល្បាញរបស់តារាចម្រៀងលំដាប់ជួរមុខនៅក្នុងផលិតកម្មដ៏ធំនៅក្នុងប្រទេសកម្ពុជាគឺរស្មីហងមាសដែលមានឈ្មោះថាកញ្ញាសុកស្រីនាងគឺឃើញថាហាក់បីដូចជាមានសន្ទុះខ្លាំងក្លាជាងមុនច្រើនខណៈពេលដែលចាបច្ចុប្បន្ននេះគេសង្កេតឃើញកញ្ញាអាចក្តោបបានជាតួនាទីគណៈកម្មការនៅក្នុងទូរទស្សន៍ហងមាសនឹងអាចារ្យមានភាពលេចធ្លោជាងប៉ុន្មានឆ្នាំមុនជាការពិតណាស់មួយរយៈក្រោយក្រោយមកបទចម្រៀងរបស់តារារូបនេះឃើញថាទទួលបានការគាំទ្រខ្លាំងពីសំណាក់បងប្អូនមហាជនគ្រប់គ្នាបន្ថែមលើសពីនេះទៀតកញ្ញាក៏មានរូបសម្បត្តិកាន់តែស្រស់ស្អាតខ្លាំងស័ក្តិសមជាតារាគួរជាទីពេញចិត្តរបស់ទស្សនិកជនផងដែរដែលឡែកការពីថ្មីៗនេះយោងតាមគណនីបណ្ដាញសង្គម Facebook ផ្ទាល់របស់កញ្ញាសុកស្រីនាងបានបង្ហោះរូបភាពពីសន្លឹកដែលបង្ហាញពីសម្រស់ដ៏សែនស្រស់សោភាដោយទឹកមុខសស្អាតភ្លឺរលោងបបូរមាត់ក្រហមបែបស៊ិចស៊ីជាមួយនឹងឈុតរ៉ូពណ៌ខ្មៅពិតជាឆើតឆាយនិងស៊ីវិល័យខ្លាំងមែនទែនក្រោយពីបានឃើញរូបភាពនេះរួចមកធ្វើឲ្យបណ្ដាហ្វេនហ្វេនជាច្រើនបាននាំគ្នាសរសើរពីរូបសម្រស់ដ៏ស្រស់ស្អាតរបស់តារាចម្រៀងរូបនេះដែលស៊ីសង្វាក់ខ្លាំងជាមួយនឹងឈុតដ៏ស្រស់ស្អាតមួយនេះផ្ទាល់តែម្ដងមួយរយៈចុងក្រោយនេះគេសង្កេតឃើញកញ្ញាសុកស្រីនាងកាន់តែមានស្ទាយលែងខ្លួនប្លែកស្រស់ស្អាតជាងកាលពីមុនទៅទៀតចាស់រូបសម្រស់ដ៏ស្រស់ស្អាតនេះហើយដែលធ្វើឲ្យគ្រប់គ្នាកាន់តែជក់ចិត្តដិតអារម្មណ៍ជាមួយនឹងកញ្ញាសុកស្រីនាងក៏ដូចជាពេញនិយមជាមួយនឹងបទចម្រៀងដែលចេញថ្មីចាស់ពោពេញទៅដោយចាស់មនោចេតនាពិរោះរបស់កញ្ញាផងដែរចាស់អញ្ចឹងឥឡូវនេះដែរយើងក៏លេចមកមើលព័ត៌មានជើងមួយទៀតឯនេះវិញដែលតាក់ទងទៅនឹងតារាសិល្បៈយើងមួយរូបទៀតចាស់ដែលដាក់ចំណងចេញថាវ៉ានីឡាមិនបោះបង់ចោលសិល្បៈនោះឡើយបើទោះបីជាបាត់មុខពីសិល្បៈច្រើនឆ្នាំយ៉ាងណាក្តីតារាសម្ដែងដែលចូលចិត្តសម្ញែងនូវភាពស៊ិចស៊ីខ្លាំងលីឡាវិនចាបានបង្ហាញថារហូតមកទល់ពេលនេះនាងមិនដែរមានបំណងចង់បញ្ចប់អាជីពសិល្បៈរបស់ខ្លួនឡើយបើទោះបីជានាងបាត់មុខពីសិល្បៈអស់ជាច្រើនឆ្នាំមកហើយយ៉ាងណាក្តីលីឡាវិនត្រូវបានគេដឹងថានាងបានបង្ហាញវត្តមានជាបន្តបន្ទាប់ក្នុងខ្សែភាពយន្តជាពិសេសសម្ដែងនៅក្នុងបទចម្រៀងតាមបណ្ដាផលិតកម្មនានាស្ទើរមិនដាច់សូរការពីពេលកន្លងទៅប៉ុន្តែរយៈពេលចុងក្រោយនេះបានបាត់វត្តមានពីការសម្ដែងយ៉ាងអាចកំបាំងនៅក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយទោះបីជាយ៉ាងណាក៏ដោយលីឡាវិនបានបាត់មុខពីការសម្ដែងមែនប៉ុន្តែនាងតែងតែបង្ហាញសកម្មភាពជាបន្តបន្ទាប់នៅតាមបណ្ដាញសង្គម Facebook ទាំងការលក់ផលិតផលសម្អាងការនិងសកម្មភាពប្រចាំថ្ងៃជាមួយនឹងភាពហ៊ឺហាហើយសូទាន់សម័យតាមរយៈសកម្មភាពជាមួយនឹងជីវិតហ៊ឺហាទាំងអស់នេះហើយដែលធ្វើឲ្យមហាជនមួយចំនួនយល់ថានាងអាចនឹងបញ្ចប់អាជីពសិល្បៈដោយសារនាងមានគូស្នេហ៍នៅចាំផ្គត់ផ្គង់ដល់រូបនាងមិនឲ្យពិបាកយ៉ាងណាស្រាយបញ្ហាទាំងនេះលីឡាវិនបានលើកឡើងថានាងមិនមានបំណងដាច់ចេញពីសិល្បៈទាំងស្រុងនាពេលនេះឡើយពោលគឺនាងនៅតែមានចិត្តស្រឡាញ់ការងារសិល្បៈដដែលលីឡាវិនបានបង្ហោះសារតាមគណនី Facebook របស់នាងថា6ឆ្នាំមុនចម្រៀងដែលខ្ញុំថតមិនក្រោម50បទនោះទេនិងថតជាច្រើនទៀតដែលរាប់មិនអស់នាងបញ្ជាក់ថាពីមុនខ្ញុំចេញពីសិល្បៈយូគូសំតែមិនដែលគិតថាឈប់ទេថតតិចឬច្រើននៅតែបន្តព្រោះតែស្រឡាញ់តែខ្ញុំមិនទទួលការងារដូចពីមុនទេព្រោះគ្មានពេលគ្រប់តែបងបងការងារថតនៅតែហៅខ្ញុំថតឲ្យទៅថតគឺការងារមានរហូតសម្រាប់ខ្ញុំអរគុណការចងចាំនិងស្រឡាញ់នាងខ្ញុំមិនភ្លេចនាងខ្ញុំលីឡាវិនលើកឡើងទៀតថាការងារសម្ដែងថតរបស់ខ្ញុំគឺជាការងារដែលខ្ញុំតែងតែស្រឡាញ់និងចង់ធ្វើតាំងតែពីតូចការងារសិល្បៈមួយនេះខ្ញុំឆ្លងកាត់ច្រើនហើយថតច្រើនក៏ហត់ច្រើនសប្បាយក៏ច្រើនការងារមួយនេះក៏ធ្វើឲ្យខ្ញុំមានរឿងអាស្រូវក៏ច្រើនមានបញ្ហាក៏ច្រើនជាមួយមនុស្សដែលខ្ញុំស្រឡាញ់រឿងច្រើនមិនចេះចប់តែខ្ញុំអាចធ្វើបានគ្រប់យ៉ាងដែលខ្លួនខ្ញុំចង់ធ្វើខ្ញុំឈរនៅចំណុចដែលខ្ញុំចង់បានហើយបានដូចចិត្តទាំងអស់
រឿងច្រើនបានធ្វើឲ្យយើងម្នាក់ម្នាក់ចេះរឿងមុំជាងនេះខ្ញុំចង់ប្រាប់ថាការងារមួយនេះខ្ញុំមិនអាចបញ្ឈប់បានទាំងស្រុងនោះទេថតតិចឬច្រើនខ្ញុំនៅតែបន្តក្នុងអាជីពនិងការងារដែលខ្ញុំស្រឡាញ់គូរំលឹកផងដែរថានៅរយៈពេលចុងក្រោយមុនពេលដែលលីលាវីនបានស្ងាត់ពីសិល្បៈគឺយើងតែងតែបានឃើញនាងចាស់គឺមានវិវាទគ្នាជាខ្លាំងជាមួយនឹងតារាសម្ដែងដូចគ្នាដែរចាស់គឺបេននីយ៉ាងដែលអ្នកទាំងពីរតែងតែបោះពាក្យសម្ដីទៅគ្នាចាស់ទៅវិញទៅមកដែលកាលនោះផងដែរគឺធ្វើឲ្យអ្នកលេងបណ្ដាញសង្គមមានការចាប់អារម្មណ៍ជាខ្លាំងចាស់ហើយមួយរយៈចុងក្រោយមកចាស់អ្នកទាំងពីរក៏បានស្ងាត់ទាំងអស់គ្នាតែម្ដងមិនមានអ្វីកើតឡើងទៀតនោះទេចាស់ចឹងនេះខ្ញុំសូមបញ្ចប់ជាមួយនឹងរឿងរ៉ាវព័ត៌មានសិល្បៈចំនួន2ចាស់ដែលលើកយកទៅតោងទៅនឹងស្រីស្អាតទាំងពីរឌួងតែម្ដងចាស់គឺសុកស្រីនាងនិងលីលាវិនចាអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកកុំភ្លេចចុច Subscribe និងរុកកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតនៅក្នុងពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា